ការប្រើប្រព័ន្ធស្រោចស្រពដំណក់ទឹកបានផ្ដល់នូវប្រសិទ្ធភាពប្រើប្រាស់ទឹកនិងកាត់បន្ថយជំងឺការហូរច្រោះនៃដីនិងការបាត់បង់ជីតាមរយៈការស្រោចស្រពប្រព័ន្ធស្រោចស្រពដំណក់ទឹកគឺជាដំណើរការស្រោចស្រពដោយបញ្ចេញទឹកយឺតៗទាល់ទៅកាន់រុក្ខជាតិធ្វើការរៀបចំលើករងដំឡើងម៉ាស៊ីនបូមទឹកឬធុងទឹកប្រសិនបើប្រើខ្សែទយោដំណក់ទឹកបង្ហូរចេញជាមួយរចនាសម្ព័ន្ធមេដែលមានកម្ពស់1ទៅ2ម៉ែត្រតើប្រើធុងទឹកចំណុះ 1000 លីត្រសម្រាប់ផ្ទៃដី200ទៅ300ម៉ែត្រការ៉េប្រសិនបើស្រោចស្រពដោយបង្ហូរតាមខ្សែទយោដំណក់ទឹកធ្វើការដាក់វ៉ានតភ្ជាប់ទៅនឹងធុងទឹកធ្វើការដំឡើងតម្រងចម្រោះនិងដោះលាងសម្អាតវាយ៉ាងតិចមួយសប្តាហ៍ម្ដងដាក់នាឡិកាវាស់សម្ពាធខ្យល់នៅលើបណ្ដាញមេធ្វើការតភ្ជាប់បណ្ដាញមេរាយដាក់ខ្សែទយោដំណក់ទឹកជួសជុលខ្សែទយោដំណក់ជាមួយបំពង់ឫស្សីឬសម្ភារៈផ្សេងទៀតដែលអាចប្រើប្រាស់បានដំឡើងវ៉ានបិទឬបិទដោយបត់ចុងកន្ទុយខ្សែទយោដំណក់និងខ្ទាស់ជាមួយកន្ទាស់ឫស្សីឬសម្ភារៈផ្សេងទៀតដែលអាចខ្ទាស់បានអ្នកត្រូវធ្វើការបើកបង្ហូរទឹកចេញយ៉ាងតិចក្នុងមួយខែដើម្បីលាងសម្អាតប្រព័ន្ធដំណក់ទឹកត្រូវធ្វើការគ្រប់គ្រងបន្ទាប់ពីបានដាក់ខ្សែទយោដំណក់ទឹករួចការរៀបចំខ្សែទយោដំណក់ទឹកពីរខ្សែគឺល្អសម្រាប់ប្រភេទដីខ្សាច់ប្រភេទដីខ្សាច់គឺមានសមត្ថភាពស្តុកទឹកទាបដូច្នេះអ្នកនឹងត្រូវការស្រោចស្រពកំឡុងពេលខ្លីប៉ុន្តែញឹកញាប់ក្នុងប្រភេទដីឥដ្ឋមានសមត្ថភាពស្តុកទឹកបានល្អដូច្នេះការស្រោចស្រពមិនសូវជាញឹកញាប់នោះទេប៉ុន្តែត្រូវការស្រោចស្រពក្នុងកំឡុងពេលវែងជាងត្រូវធ្វើការតភ្ជាប់ទយោដំណក់ទឹកទៅកាន់បណ្ដាញមេនៅពេលដែលប្រព័ន្ធស្រោចស្រពមិនត្រូវបានប្រើប្រាស់អ្នកត្រូវធ្វើការរក្សាទុកទៅតាមប្រភេទរបស់វាដោយទុកដាក់នៅក្នុងម្លប់និងកន្លែងស្ងួតនៅពេលដែលប្រព័ន្ធស្រោចស្រពដំណក់ទឹកមានការខូចខាតត្រូវធ្វើការប្រមូលនិងធ្វើការប្រើប្រាស់ឡើងវិញមិនត្រូវដុតឬកប់ឬបោះចោលពីវាពីការនោះទេត្រូវធ្វើការពិនិត្យឲ្យបានទៀងទាត់នៅសម្ពាធចុងនៃខ្សែទយោដំណក់ទឹកត្រូវរក្សានៅចន្លោះ8ទៅ15 psi ត្រូវធ្វើការពិនិត្យនៅលំហូរទឹកមួយសប្តាហ៍ម្ដងត្រូវធ្វើការដាក់ដាំកូនដំណាំនៅក្បែរខ្សែទយោដំណក់ទឹកអ្នកអាចជ្រើសរើសឬរៀបចំខ្សែទយោដំណក់ទឹកទៅតាមប្រភេទចន្លោះរាន់របស់វានិងអាស្រ័យទៅតាមប្រភេទដំណាំដើម្បីស្វែងរកព័ត៌មានបន្ថែមពីការប្រើខ្សែទយោដំណក់ទឹកតាមប្រភេទចន្លោះរាន់សមស្របតាមប្រភេទដំណាំសូមចូលទៅកាន់ទំនប់ចប់ដែលមាននៅក្នុងវីដេអូនេះប្រសិនបើអ្នកមិនច្បាស់ពីប្រព័ន្ធស្រោចស្រពដំណក់ទឹកទេសូមធ្វើការសាកសួរទៅកាន់អ្នកបច្ចេកទេសដែលនៅជិតអ្នកបំផុត